យើងនឹងធ្វើដំណើរមកហើយជារៀននឹងតាមដានអ្នកនយោបាយបានដឹកណាខូចឡើងល្អបោះតាមដានទេមនុស្សខូចនេះឈ្នះឡើយពួកមនុស្សខូចកែបោះបាទឡើយខ្ញុំជឿថាបោះពជារៀនឯងបានហើយមែនទេបងបងបងដឹងហើយបងមែនទេសម័យមុនអ្នកឈ្នះអ្នកដឹកនាំច្រើនធ្វើនយោបាយពជាបិទជាបិទមកព្រៀបបាទឡើយខ្ញុំប្រាប់ថាអ្នកដឹកនាំអ្នកនយោបាយខ្មែរមិនអាចធ្វើប្រជាធិបតេយ្យបោកវាបានទេជឿទេទេបងប្អូន